môn nâng phô về chá kết bị chá này bàn lọ nâng ngay dương rủ nơi tì nà cả đáy nếu bột bò sát được ôn bà ôn tặng ọ chì xe về chá nâng ấy về chì về chá mùi đầy dương cụ kết đầy chung cá dương chết tay này dây chết tay phô bì rương kê nó vừa rộm ọ bởi này dây tớ ná đó chết tay này dây tớ dương ọt bàn kết bị chá rả ná vì ai bạc phô đó kê lâu chất kê hình ấy ព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងរៀនចេះនិយាយវាចាពោលវាចានឹងកុំឲ្យចេះតែនិយាយឲ្យបោចឹងទៅយើងខ្វះការពិចារណាខ្វះការយកចិត្តទុកដាក់និយាយទៅវាឲ្យគេឈឺចិត្តនិយាយទៅឲ្យគេខឹងជួនកាលវាគ្រោះថ្នាក់ដោយសារតែវាចារបស់យើងហ្នឹងអញ្ចឹងមុននឹងយើងនិយាយមុននឹងពោលពិចារណាឲ្យបានល្អល្អិតអន់សិនព្រោះថាមនុស្សខ្លះគេក៏ មានចិត្តមានកំណត់មិនមែនជាសັບធៀបឯណាបើយើងនិយាយទៅយើងខ្វះការពិចារណាយើងចេះតែនិយាយទៅវាហាក់បីដូចជាថាវាមើលងាយគេឬក៏តម្លៃគេនឹងវាមិនស្មើនឹងខ្លួនអីចឹងវាអារឿងយើងចេះតែនិយាយគេទៅវាអាក្រក់រហូតបើយើងនិយាយហ្នឹងនិយាយពួកគេតែដល់ខ្លួនឯងហ្នឹងវាអត់បានគិតថាតើខ្លួនឯងនិយាយទៅហ្នឹងតើវាប៉ះពាល់ដល់គេប៉ុណ្ណាឯណាដូច្នេះ បានប្រពុតព្រះអង្គទ្រង់ឲ្យរៀនរៀននិយាយវាចានឹងជាសុភាសិតវាចានឹងយើងនិយាយទៅដោយមានភាពមេត្តាមានភាពល្អមិននិយាយពាក្យញុះញង់មិននិយាយពាក្យចាក់ដោតនរណាទេហ្នឹងបើនិយាយក៏និយាយនៅក្នុងភាពជាអ្នកមានមេត្តាចិត្តហ្នឹងហើយយើងត្រូវគិតទៀតថាមុននឹងធ្វើមុននឹងនិយាយទៅជាមួយអ្នកណាយើងត្រូវគិតពិចារណាឲ្យបានល្អអន់សិន ជិះវៀងការដែលនិយាយទៅវាតំវានំຕົកគ្រោះថ្នាក់ដល់ខ្លួនឯងផងដែរដែលយើងចេះតែរិះគន់ចេះតែមិនមើលមនុស្សណាហ្នឹងវាហ្នឹងវាគួរថ្នាក់ណាស់ដូច្នេះហើយបានថាវាចាស់របស់យើងនិយាយជាមួយអ្នកតូចអ្នកធំនិយាយជាមួយអ្នកណាក៏ដោយគឺវាស្ថិតនៅក្នុងការវឹកហាត់អប់រំទាំងអស់បើនិយាយទៅពុទ្ធសាសនាព្រះអង្គមានបង្ហាត់ឲ្យយើងរៀនពោលវាចានឹងរហូតដល់ 5 និយាយពាក្យពិតអានឹងពាក្យដែលមិនកុហកណាអានឹងមួយហើយមួយទៀតគឺថានិយាយពាក្យពីរោះពិសាហើយមួយទៀតនិយាយពាក្យហ្នឹងគឺថានិយាយពាក្យជាប្រយោជន៍ដល់អ្នកដទៃយើងចង់និយាយអីក៏និយាយទៅប៉ុន្តែយើងនិយាយអីឲ្យវាជាប្រយោជន៍ដល់អ្នកដទៃវាមិនធ្វើទេគេមានតែអគុណយើងតែបើយើងនិយាយខុសការយើងនិយាយមិនមែនជាពាក្យជាប្រយោជន៍វាអាចនាំឲ្យគ្រោះថ្នាក់ដល់ខ្លួនឯងផងដែរ ពាក្យណាដែលយើងគួរនិយាយលេងពាក្យណាដែលយើងគួរនិយាយឲ្យជាប្រយោជន៍ហ្នឹងយើងត្រូវគិតពិចារណាមិនមែនយកអាពាក្យនិយាយលេងយកទៅនិយាយពាក្យដែលជាប្រយោជន៍ប្រឡាយប្រឡំគ្នាហ្នឹងវាជារឿងមួយគ្រោះថ្នាក់ដែរដូច្នេះនិយាយឲ្យវាមានប្រយោជន៍ទៅវាគេមានតែអគុណហើយអ្នកដែលបានប្រាប់ប្រយោជន៍ហើយអ្នកណាគេដែលមិនចង់ទទួលគឺចង់ទទួលរាល់ឲ្យតែប្រាប់ជាពាក្យជាប្រយោជន៍ហើយជាពាក្យដែល មានខ្លឹមសារមានកាលវេលាល្អហ្នឹងគេថាគេទទួលហើយតែបើយើងនិយាយពាក្យពាក្យដែលត្រូវនិយាយពាក្យសច្ចការហ្នឹងយើងយកទៅនិយាយលេងហើយនិយាយដែលពាក្យមិនសច្ចការយកមកនិយាយធ្វើជាប្រយោជន៍ហ្នឹងវាមិនមែនជាការល្អទេដូច្នេះបានប្រពុតព្រះអង្គទ្រង់ឲ្យយើងរៀននិយាយហើយរៀននិយាយហ្នឹងគឺនិយាយពាក្យប្រកបទៅដោយមេត្តាចិត្តចេញពីក្នុងទៀតហ្នឹងហ្នឹងគឺថាព្រះអង្គបង្រៀនបង្ហាត់មនុស្ស ឲ្យប្រើនៅវាចាល្អល្អនឹងច្រើនតានឹងហ្នឹងគឺថានៅក្នុងពុទ្ធសាសនាដូច្នេះមុននឹងនិយាយមុននឹងពិចារណាឲ្យមុននឹងនិយាយយើងពិចារណាឲ្យបានច្រើនជៀសវាងការដែលយើងនិយាយចាក់ដោតគេនិយាយឲ្យគេឈឺចាប់និយាយពាក្យមិនពិតពាក្យខ្លាយចឹងទៅនឹងយើងប្រអប់អ្នកដទៃតែដល់ពេលអាខ្លួនឯងហ្នឹងវាហាក់បីដូចជាល្អអត់ខ្ចោះអត់បានទេ យើងខ្លឹមសារទៅគេមិនខឹងគេមិនអីទេតែបើយើងនិយាយពាក្យដែលវាជារឿងមួយសម្រាប់ឲ្យអ្នកដទៃខឹងក៏វាជារឿងឥតប្រយោជន៍ទៅវិញហើយវាចារបស់យើងយើងចង់ជួយប្រាប់គេហ្នឹងណាប៉ុន្តែវាឥតប្រយោជន៍ទៅវិញហេតុអីដល់ថាយើងខ្វះការពិចារណាមុននឹងពេលដែលយើងនិយាយដូច្នេះយើងនិយាយហ្នឹងយើងបើនិយាយជាប្រយោជន៍យើងពិចារណាឲ្យបានច្រើនដល់ដូចគេថាមុននឹងនិយាយប្រវត្តិដល់ឲ្យបាន 10 ជុំណាហ្នឹងអានឹងយើងគួរតែគិតផងដែរបើយើងនិយាយទៅប៉ះពាល់អ្នកដទៃកុំខ្ចីនិយាយអានឹងល្អជាងហើយបើយើងនិយាយទៅគេបានសក់គេរីករាយអានឹងយើង
bay này dây ta nắng vì chỉ cà lo tự mình này môn pool này bàn lo từ dương bàn sóc tiền việt cha để dương này dây hay là đầu tay có cái sáu chất nắng o con dương được tiết bởi cái chui phải làm cầm hoa nô nắng vì chỉ đường mũi sầm rám dương che phải việt cha nắng được này bột bỏ sạc được dịp ôn việt cha nào tặng ngọc nhiệt tới hay có bay sạc xa tới có bàn chỉ bị giàu phòng đá rừng pool việt cha nắng chẳng sôm ăn là một tình.